អុយតាមជ្រួលណាអុយធ្វើម៉េចក៏ស្រួលអុយស្រួលចិត្តក៏ស្រួលកាយស្រួលចិត្តយើងស្រួលដែរអុយតាមស្រួលដើម្បីតម្រង់ចិត្តធ្វើបានបាយយើងបាទជាបឋមខ្ញុំប្រកាសណាសុំនមស្ការចំពោះគុណព្រះរតនត្រ័យគុណពុទ្ធគុណព្រះធម៌និងគុណព្រះសង្ឃព្រះធរណធរៈគុណព្រះអង្គដែលមានព្រះវត្តមាននៅក្នុងពិធីបុណ្យនេះសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ជាពិសេសគឺញោមសម័យដើមទៀនប្រធានដើមបុណ្យគឺញោមបញ្ឈិនហៀងនិងកូនប្រុសកូនស្រីចៅប្រុសចៅស្រីកូនបកើតកូនប្រសាទាំងអស់ដែលជាអ្នកមានសទ្ធាចារ្យថ្លាយ៉ាងមុតមមដើម្បីធ្វើបុណ្យនៅក្នុងថ្ងៃនេះបានថ្ងៃនេះញោមទាំងអស់ឲ្យឈ្មោះថាបុណ្យបច្ច័យ4បុណ្យចម្រើនបច្ចួនបុណ្យកតញ្ញូហើយចុងក្រោយគឺបុណ្យតេកេណានុពទានគឺបុណ្យទាំងអស់ខាងដើមញោមបានពេញរួចហើយនឹងឧទ្ទិសជូនទៅដល់បុព្វការីជួយស្វាមីញោមហើយញោមពុទ្ធវេនញាតិការទាំងប្រសណ្ដាលដូច្នេះថ្ងៃនេះជាថ្ងៃសុក4រោចខែជីឆ្នាំកុលឯកស័កពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី21ខែមិថុនាគ្រិស្តសករាជ2019ជាថ្ងៃបុណ្យដ៏ល្អដែលយើងទាំងអស់គ្នាបានសន្សំបុណ្យនោះជាច្រើនខែមកហើយចូលឆ្នាំហ្នឹងមួយចិត្តមួយឆ្នាំណាញោមហ៎ហើយញោមរៀបចំធ្វើបុណ្យហ្នឹងកើតឡើងថ្ងៃនេះដូច្នេះបុណ្យនឹងកើតឡើងច្រើនណាស់ពីណាញោមគិតអំពីបុណ្យនិយាយអំពីបុណ្យហើយនាំគ្នាធ្វើបុណ្យគឺបុណ្យកើតឡើងរហូតចាប់ពីពេលនោះមកចឹងថ្ងៃនេះជាថ្ងៃកំពុងតែធ្វើហើយនៅថ្ងៃស្អែកក៏ជាថ្ងៃកំពុងតែធ្វើដែរចឹងធ្វើបុណ្យនេះ2ថ្ងៃណាដើមបុណ្យដែលស្មាមានខាងដើមហ្នឹងគឺទី1ញោមពុទ្ធសុខេងនិងស្វាមីបានសុភ័ក្រទី2ញោមពុទ្ធសុខាទី3ញោមពុទ្ធសុខារីទី4ញោមពុទ្ធសុខុមាទី5ញោមពុទ្ធសុខុមនិងស្វាមីដារ៉ៃរីឆាសិនទី6ញោមដៃណាអញ្ចឹងកូនទាំងអស់6នាក់សុទ្ធតែកូនស្រីយល់មកកូនស្រីសុទ្ធតែទេវតាទេវតាកូនស្រីទាំងអស់រួមទាំងស្វាមីកូនប្រុសស្រីម្ដាយធ្វើបុណ្យជូនញោមដែលជាអ្នកមានគុណគឺអ្នកម្ដាយគឺញោមពិនឈុនហៀងដែលញោមបានធ្វើបុណ្យធ្វើកុសលខ្លួនឯងច្រើនណាស់មកហើយតាំងពីជាមួយស្វាមីតាំងពីនៅស្រុកខ្មែររហូតមកដល់ស្រុកនេះស្វាមីឆ្លងបាត់ទៅក៏នៅតែធ្វើបុណ្យហើយថ្ងៃនេះកូនទាំងអស់រួមគ្នាដើម្បីធ្វើបុណ្យជូនអ្នកមានគុណគឺអ្នកម្ដាយពិនឈុនហៀង
ការសូត្របន់ជាសាធារណៈដើម្បីឲ្យយិត្តញោមមើលឃើញតែកូនទាំងអស់រួមវាធ្វើបន់ជូនដល់អ្នកមានគុណគឺអ្នកម្ដាយប៉ុន្តែការសូត្របន់ជារៀងរាល់ថ្ងៃនេះគឺការសូត្របន់នៅផ្ទះគឺកូនប្រុសកូនស្រីតែនៅកន្លែងចិញ្ចឹមបីបាច់ថែរក្សាការពារអ្នកម្ដាយអ្នកមានគុណនឹងមិនដែលខកខានទេចឹងហើយបានជាញោមនឹងសុខសប្បាយខំធ្វើបន់ធ្វើទានរហូតមកមកដល់ពេលនេះថ្ងៃនេះណាញោមអញ្ចឹងបន់ទាំងអស់ដែលញោមបានកំពុងតែធ្វើនឹងគឺបន់ចៃ4បន់ចម្រើនបជួនបន់រតាញូគឺកូនប្រុសកូនស្រីញាតិញោមទាំងអស់ខំប្រឹងធ្វើយកបន់យកកសលហើយនឹងមានចេតនាដើម្បីឧទ្ទិសយកបន់ទាំងអស់នោះឧទ្ទិសជូនទៅដល់ទី1ស្វាមីញោមពីញោមពុតវេនទី2លោកឪពុកជនហាទី3អ្នកម្ដាយប៉ិនសៀបទី4លោកតាប៉ិនទី5លោកយាយសុកទី6បងប្អូនកត្រប់មែនមើលបងប្អូនគាត់ឈ្មោះកត្រប់ទី9ធំសៀនទី10ធំលីទី11ធំជ័យទី12គូបោយទី13លោកយាយហុតសំទី14មៀចាប់តនិងយេតិកាទាំង7សណ្ដានគឺយេតិកាខាងមេតាបៃតាយេតិកាខាងលោកយាយលោកតាយេតិកាខាងលោកយាយទួតតាទួតយេតិកាខាងកូនយេតិកាខាងចៅយេតិកាខាងចៅទួតនិងយេតិកាខាងញោមផ្ទាល់យេតិកាទាំង7សម្ដានឹងនិងញាតិញោមដែលបានហៅឈ្មោះខាងដើមនោះសូមយកបន់យកកសោដែលខ្លួនចៅនិងញោមទាំងអស់បានធ្វើនៅក្នុងថ្ងៃថ្ងៃស្អែកទៅជូនទៅដល់អស់លោកទាំងអស់ហ្នឹងអញ្ចឹងសូមអនុមោទនីសូមអនុមោទនាបន់បច្ច័យ4បន់ចម្រើនបជួនបន់កតញ្ញូនិងបន់តកិណានុប្រទានសូមអនុមោទនីក្នុងឱកាសនេះគឺញាតិញោមទាំងអស់ដែលជាអ្នកដើមបន់កូនស្រីកូនប្រុសកូនបកើតកូនបសាអ្នកចៅប្រុសចៅស្រីរៀបចំពិធីខមាទោសហើយពិធីខមាទោសនេះគឺមានការជូនសំភារៈទៅដល់ញោមឈុនហៀងសំភារៈសម្រាប់ញោមប្រើប្រាស់ផ្ទាល់ព្រមទាំងសំភារៈសម្រាប់ញោមធ្វើបុណ្យធ្វើកុសលជាមួយនឹងព្រះសង្ឃអញ្ចឹងសូមកូនចៅប្រុសស្រីទាំងអស់បានមកទៅរកអ្នកមានគុណទាំងអស់គ្នាដើម្បីនឹងរៀបចំខមាទោសដល់អ្នកមានគុណនឹងពិធីខមាទោសនឹងជូនសំភារៈនេះសូមទីមួយលោកគូចារិកាធម៌វន្ធឿនដើមចាក់នងសូមរទួតចឹងសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ឃើញថាកម្មវិធីថ្ងៃនេះដោយសារញោមឧបាសិកាហ៊ានណាដែលគាត់ជាអ្នកជឿជាក់នៅក្នុងពុទ្ធសាសនាហើយបានខំប្រឹងប្រែងបំពេញនៅទានសពគ្រប់បែបយ៉ាងទាំងអស់ចំពោះការធ្វើបុណ្យនេះ
មិនលើកទី1ទេច្រើនលើកណាស់មកហើយប៉ុណ្ណាដូចជាលោកគ្រូចៅអធិការដែលព្រះអង្គមានសន្តិការរួចហើយថាគាត់បានធ្វើបុណ្យកឋិនទានបុណ្យកច្ចាយ4នោះថាញឹកញាប់តែទៅហើយក្នុងពេលនេះគូនចៅប្រុសស្រីទាំងអស់ក៏បានប្រពន្ធធ្វើជូនគាត់នឹងបន្តទៅទៀតមុននឹងចាប់ដើមប្រពន្ធនៅកម្មវិធីតែគូនចៅប្រុសស្រីបានសុំកមាតោហើយនឹងជួននៅសំភារៈទាំងអស់នេះខ្ញុំករណាក៏សូមបួងសួងដល់វត្ថុសាសិទ្ធមានគុណពុទ្ធគុណពធនិងគុណសង្ឃដែលជាកសិនសាស័យថែរសាទឹកដីពិភពលោកទាំងមូលក៏ដូចជាទេវតាឆ្នាំចាស់និងឆ្នាំថ្មីព្រមទាំងរុករណតាម្ចាស់ទឹកម្ចាស់ដីភូមិករនិងកហេមធរនេះជាកសិនសាស័យថែរសាទឹកដីលើពិភពលោកទាំងមូលក៏ដូចជាទេវតាមួយម៉ឺនលោកធាតុជាពិសេសបំផុតគឺទេវតាដែលថែរក្សានៅវត្តជូតនារាមស្ថិតនៅក្នុងក្រុងប្រុងទីក្រុងញូវយ៉កណាទាំងមូលណាដែលលោកមានផ្ទៃទឹកទៅជាទឹកបាត់អីថ្ងៃនេះញោមឧបាសិកាហៀងកូនចៅប្រុសស្រីទាំងអស់បានប្រពន្ធធ្វើជាពិធីបុណ្យសង្ឃទានបច្ច័យបួនកត្តញ្ញកតវេទីនិងបុណ្យចម្រើនបច្ចុប្បន្នបុណ្យទេសនាទុគតិណាសម្រាប់ជូនចំពោះញោមដែលមានបច្ចុប្បន្នរស់នៅផងសម្រាប់ជូនដល់លោកឪពុកដែលបានធ្វើកាលកិរិយាទៅផងចឹងដូច្នេះហើយសូមវត្ថុស័ក្តិសិទ្ធិទាំងអស់នោះជួយដល់ជួយលើហើយជួយឲ្យពូឲ្យជ័យសេរីមង្គលវិបុលសុខចម្រើនគ្រប់ប្រការកើតមានដល់ញោមឧបាសិកាហៀងនិងកូនចៅប្រុសស្រីហើយនិងញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានជួយមកពីទីជិតទីឆ្ងាយខ្វល់ខ្វាយរួមរួមជួយឧបត្ថម្ភកោះពីកម្មវិធីបុណ្យឲ្យបានយ៉ាងឧឡារិកក៏គឺក្កេងចាប់ពីពេលថ្ងៃនេះរហូតថ្ងៃស្អែកហ្នឹងសូមឲ្យញោមសាវកូនចៅប្រុសស្រីនិងញាតិញោមពុទ្ធបរិស័ទទាំងអស់បានទទួលនៅពុទ្ធពរទាំង4ប្រការទី1អាយុសូមឲ្យមានបច្ចុប្បន្នអាយុយឺនយូរជាងរាប់រយប្រវស្សាទី2វណ្ណៈសូមឲ្យមានពណ៌សម្បូរកាយឆើតឆាយល្អស្រស់បំព្រងគួរជាទីពេញពេញរមិលមើលទី3សុខៈក៏សូមឲ្យបានសុខកាយសុខចិត្តអត់មានទុក្ខគួរអ្វីចូលបៀតបៀនសុខទាំងពីដេកសុខទាំងពីដើរសុខទាំងពីធ្វើដំណើរដល់ផ្លូវចិត្តផ្លូវឆ្ងាយសុខទាំងយប់សុខទាំងថ្ងៃគ្រប់ពេលវេលាទី4ពលៈសូមឲ្យមានកម្លាំងកាយនិងកម្លាំងសទ្ធាប្រាជ្ញាគ្រៀវក្លាអង់អាចមោះមុតគ្រប់ពេលគ្រប់វេលាទាំងអស់ពរទាំង4ប្រការសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺប្រាណពីតញោមជាម្ចាស់ទៀតប្រធានដល់បុណ្យប្រពន្ធញាតិញោមពុទ្ធបរិស័ទទាំងអស់មានសេចក្តីប៉ុនប៉ងបំណងប្រាថ្នានៅសម្បត្តិណាពូណាសូមឲ្យបានសម្រេចគ្រប់គ្រប់គ្នាកុំបីអខានឡើយសូមអនុមោទនីសូមអនុមោទនីដើម្បីសុំកមាទោសដល់ញោមឧបាសិកាហ៊ានទាំងអស់គ្នាសូមអនុមោទនីសូមជូនចៅប្រុសស្រីទាំងអស់មេត្តាថ្វាយបង្គំដោយយកចិត្តទុកដាក់ចំពោះលោកអ្នកបណ្ដាយឲ្យបាន3ដងទាំងអស់គ្នាចឹងសូម1 2 3 ជឿណាបងឧបាសិកាកំស្រេងស្មូតដើម្បីឲ្យកូនចៅស្ដាប់អំពីការសុំកមាទោស
ជូនមកដៃដូចតទៅបងណាសូមមេត្តាជួយចាំខ្មួយមួយចាំផ្ទៀងតគិស្ដាប់អត្ថន័យក្នុងការស្មូតរបស់មីងគឺមានអត្ថន័យខ្លាំងសារយ៉ាងណាគឺខ្មួយយកទៅពិចារណាណាសូមអនុមោទនីបបិនមេត្តាងេนังไปดาก็นึกคล้ายสาเป็นอัมบายตั้งปีก็นเกิดมีนรูปกายលោកតែងខ្វល់ខ្វាយអើយថែរាំងសាអង្អោមច័ន្ទខ្លៃអើយវិសែលុនលោករងទុកធ្ងន់ប៉ុនពេកណាលោកខំបីបាត់កូនស្ងួនភ្ងៀងពុំអាចបរនាងអើយឲ្យអង្គបានហេតុនេះកូនសោមេអើយកងអញ្ជលីលើកហាត់ទាំងពីរបន្ទន់ប្រានគោរពបាទាព្រាំងផ្សេងផ្សានទុំខំប៉ុន្មានអើយសូមប្រណីអីចាំងអើយកាលកូននេះអើយត្រោយំលោកស្ទូមកថ្នមត្រកងបីច្រៀងបំពេកូនតើយប្រំប្រៃដើយចាត់មេត្រីអើយប្រេកូនណាមកទឹកមកទេអើយលាមុខផងនឹងគ្រឿងស
ៅមកអងផងនេះនេះលោកចាប់លោកកាន់លោប្រវាលៀងដោយហាត់ថាអើយអត់ចិនចំបបិតអ្នកមកដៃអើយមានកាំងរណាបៃតាមានគុណវិសាលុនកូនសូមគោរពព្រះគុណធ្ងន់សូមព្រះសោភ័ណ្ឌអើយបានខ្សែមខ្សាហើយទីកូនសូមេអើយអត់ទឹងផលដំកល់ចេតនាដោយខ្លាទៀនសរភិបនីតាកូនបានសាងធ្វើប៉ុន្មានអើយជូនទៅលើសូមលោកតទួលអើយដោយសោមនងចាត់កូនត្រង់ស្មងចាំពូជាអង្គដោយកូនបានពលពីងសច្ចៈសូមជូនទៅលោកអើយគ្រានេះអសូមអនុមោទនីរនាម
កូនមសាហើយនឹងចៅបានមានចិត្តត្រាស់ថ្លានឹងធ្វើបុណ្យបច្ច័យអូនជូនអ្នកម្ដាយកូនបានគិតថាអ្នកម្ដាយបានចាំកូនមកជាយូរណាស់ហើយហើយកូនទាំងអស់គ្នាបានធំពេញវ័យបានរៀនសូត្រចេះដឹងមានក្រុមគ្រួសាររៀនខ្លួនហើយក៏គ្មានអ្វីនឹងតបសងកូនអ្នកម្ដាយវិញទេមានតែកសលផលបុណ្យតែកូនមាននៅក្នុងចិត្តនេះសូមអើយកសលផលបុណ្យដែលកូនមាននៅជាតិនេះសូមរួមទៅនឹងអនាគតជាតិជាមួយនឹងអ្នកម្ដាយតទៅទៀតហើយកូនក៏គ្មានអ្វីនឹងតបស្នងសូមគុណទៅអ្នកម្ដាយវិញទេមានតែកសលផលបុណ្យហើយព្រមទាំងពោជ័យដែលកូនទាំងអស់មានគឺអាយុវណ្ណៈសុភៈវិលៈក៏បីខណ្ឌហើយសូមឲ្យម៉ែប្រាថ្នាសេចក្តីណាឲ្យបានសម្រេចដូចសេចក្តីប្រាថ្នាទៅតាមហ្នឹងអើអូសាធុសាធុណានិយាយបានល្អណាស់បងណាកំរងមានកូនណានិយាយបានចឹងនេះកូនចៅក៏បានមានប្រសាចឹងតែចូលរួចហើយចឹងសុំញោមមានប្រសាឆ្លើយតបជាមួយកូនចៅតទៅទៀតនេះកូនបានសុខៈរៈមកបីឃ្លៀងឃ្លាតឡើយរំចៅកូនសុខសប្បាយព្រមម៉ែទាំងគូនដើរស្មោះអរគុណបានគង់គូតរៀនបងប្អូនទាំងអស់គ្នាណាថាពួកយុវពលក៏សុទ្ធតែគួរទឹកគួរជាពិបាកដងណាពួកមេត្តាបិតាយើងជាទេវតាដើមជាបង្គំដើមជាគ្រូដើមជាអាចារ្យដើមពលក៏ទាំងសុទ្ធតែពួរដល់ល្អលើកពួរណាណាទាំងអស់ចឹងពេលនេះតទៅយើងគួរចៅប្រុសស្រីតែបានទទួលទៅពួរទឹកទាំងពួរប្រការទាំងពីរបណ្ដាយពួកយើងហើយតាំងពីសុខចម្រើនរហូតតរៀងទៅទាំងអស់គ្នាហើយចូលចៅប្រុសស្រីរបស់ញោមហៀងក៏បានធ្វើជាបុណ្យបច្ច័យគួរអាសញ្ញតវេទីនៅក្នុងខែភ្លឺនេះមានសពគ្រប់បែបយ៉ាងហើយឥឡូវនេះក៏បានជូននៅទេវធរឲ្យគាត់ហើយគាត់ក៏បានចាត់ចែងទុករបស់របរនេះធ្វើមកជាបច្ច័យគួរចំពោះព្រះសង្ឃហើយមួយចំណែកទៀតដើម្បីទុកខ្លួនគាត់មានខោអាវសម្លៀកបំពាក់ជាដើមអញ្ចឹងដូចនេះសូមកូនចៅប្រុសស្រីទាំងអស់មេត្តាយករបស់ផោះពីនោះយកមករៀបចំដាក់ពីខាងមុខវិញទៅព្រោះថាគាត់ថាធ្វើបុណ្យចាយ4ចាំគាត់អនុញ្ញាតឲ្យយើងវិញហើយយកមករៀបចំវិញបងហើយសូមញោមបែរមុខទៅសម្ដៅព្រះទាំងអស់គ្នាសូមអតមោទនីសូមអតមោទនីនមស្ការព្រះរតនត្រ័យទាំងអស់គ្នាសូមអតមោទនីមុននឹងចាប់ផ្ដើមធ្វើកិច្ចនមស្ការព្រះរតនត្រ័យនៅនាថ្ងៃ4រោចរនោចខែជេសឆ្នាំកោឯកសកពុទ្ធសករាជ2563ព្រះវស្សាត្រូវនឹងថ្ងៃសុក្រទី21ខែ6ឆ្នាំ2019
ចឹងនៅនីវត្តយុទ្ធនារាមស្ថិតនៅក្នុងទីក្រុងប្រុងញាតញោមពុទ្ធបរិស័ទនៅចំណុះជើងវត្តយុទ្ធនារាមទាំងមូលជាពិសេសបំផុតកម្មវិធីដែលកើតមាននៅក្នុងនាថ្ងៃនេះដោយសារញោមឧបាសិកាឈិនហៀងដែលកូនចៅប្រុសស្រីទាំងអស់បានប្ររពធ្វើជាពិធីបុណ្យកតញ្ញូកតវេទីតបស្នងសងគុណជាបច្ច័យ4ជាបុណ្យតកណានុបទានចឹងដូច្នេះហើយមុននឹងប្ររពនៅកម្មវិធីធ្វើកិច្ចនមស្ការព្រះរតនតៃសមាទានសិលនិមន្តព្រះសង្ឃចម្រើនពរព្រះក៏សូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិនៅក្នុងលោកមានគុណប្រពុតគុណបធនិងគុណព្រះសង្ឃដែលលោកមានមហិទ្ធិឫទ្ធិអស្ចារ្យព្រមទាំងអរុគរណតាម្ចាស់ទឹកម្ចាស់ដីឧកាសកូនតោទេវសង្ឃាយោបពុតអស់ទេវបុត្រទេវតាដែលថាថារសាតាំងតែពីភពផែនដែនប្រតពីគិរីបរពតសមុទ្រខណ្ឌអៃដោមហេមវន្តចំប្រហែលមកពីនទូឋានឥសីតបោះជ្រោះគលងដងភ្នំទូលគុំសាខាលាអានទឹកថ្លាយ៉ងប្រៃត្រកងទូបីជាទេវតាថាថារសាទឹះទាំង8នឹងទេវតាដែលថែរសាឆ្នាំចាស់ឆ្នាំថ្មីទេវតាដែលថែរសាលើពិភពលោកទាំងមូលជាពិសេសបំផុតគឺទេវតាដែលថែរសានៅទីក្រុងញូវយ៉កទាំងមូលនិងទេវតាថែរសានៅវត្តយុទ្ធនារាមទាំងអស់សូមមេត្តាអរតនីយាងចុះមកនៅក្នុងទីអារាមវត្តអង្គការយុទ្ធនារាមស្ថិតនៅក្នុងក្រុងប្រុងទីក្រុងញូវយ៉កនេះបាត់អីញោមឈុនហៀងកូនចៅប្រុសស្រីទាំងអស់បានប្ររពធ្វើបុណ្យជូនចំពោះញោមឈុនហៀងចឹងអាស្រ័យហេតុនេះសូមវត្ថុស័ក្តិសិទ្ធិទាំងអស់នោះជួយដឹងជួយលើជួយមកសន្សំនៅបុណ្យកុសលជួយឲ្យពួកឲ្យជ័យដល់ញោមឈុនហៀងចាប់ពីពេលនេះតទៅឲ្យមានបច្ច័យយុយយុជាមឡប់ដល់កូនចៅប្រុសស្រីទាំងអស់គោរពបូជាអាចធ្វើបុណ្យកុសលបានត្រួតត្រងព្រះពុទ្ធសាសនាតទៅទៀតហើយម្យ៉ាងទៀតចំណែកខាងកូនចៅប្រុសស្រីទាំងអស់ក៏បានសុខបានចម្រើនរស់ស៊ីមានបានដែរហើយមួយចំណែកទៀតញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានជួយមកវិទីចិត្តទីឆ្ងាយខ្វល់ខ្វាយរូបគូនៅក្នុងកម្មវិធីបុណ្យរបស់ញោមជួយតាមផ្លូវកាយក្តីផ្លូវវិជ្ជាក្តីផ្លូវចិត្តក្តីក៏សូមឲ្យញាតិញោមពុទ្ធបរិស័ទទាំងអស់នោះបានទទួលនូវកុសលផលបុណ្យពុទ្ធពរទាំង4ប្រការអាយុវណ្ណៈសុខៈពលៈសម្បត្តិ3មនុស្សទេវតាសម្បត្តិអស្ចារ្យគឺប្រតិពានកូនចៅប្រុសស្រីញាតិញោមពុទ្ធបរិស័ទទាំងអស់មានសេចក្តីប៉ុនប៉ងបំណងប្រាថ្នានៅសម្បត្តិណាពួនណាសូមឲ្យបានសម្រេចគ្រប់គ្រប់គ្នាចាប់ពីពេលនេះតរៀងទៅទាំងអស់គ្នាកុំបីអខានឡើយសូមអនុមោទនាសូមអនុមោទនានមស្ការព្រះរតនត្រ័យទាំងអស់គ្នាសូមអនុមោទនានាមោតាសាភាគាវាតោអរិយមតោសម្មាសម្ពុទ្ធាសម្យាមោតាសាភាគាវាតោអរិយមតោសម្មាសម្ពុទ្ធាសម្យាមោតាសាភាគាវាតោអរិយមតោសម្មាសម្ពុទ្ធសតិតេពេសោភៈគៈវីអរហំសម្មាសម្ពុទ្ធោវេជា
ចរណសម្បន្នោសក្កតោលោកាវិទូអមន្តរោបុរិស័ទ្ធមេសារតិសម្ថាទេវៈមនុស្សានំពុន្ធោភកមិតេតំអរហាតិគុណសੰយុបានពតេនសេរសានិមិវិតានចពតេនអិមេសការេអភិពចញាមិវខតោហេកវេតាធមុសន្តិនតិកោអកាលិកោអេបានសេកោអោបានយិកោបានចន្ទំវេទិតំពោវេញោហេតេតំស្វាខាតាតិគុណសੰយុតតំធម្មំសេរសានិមិមិតំចធម្មំនិមេសੰការេអភិពចញាមិសុបតិបន្នោហេកវេតោសាវេកសង្ឃោឧចុបតិបន្នោហេកវេតោសាវេកសង្ឃោញាយបតិបន្នោហេកវេតោសាវេកសង្ឃោសាមៃចេបដេបំណោភកវេតោសាវេកសង្ឃោយតិទាំចន្ទារេបុរេសាយុគិមិអន្ថាបុរេសាបំកាលីអេសាភកវេតោសាវេកសង្ឃោអាហុណៃយោបាអូនៃយោទាំងខេណៃយោអញ្ជលិការណៃយោអនុតរង្បញ្ញំខេតំលោកាសាទេតំសុបតិបំណាទិគុណសੰយុតតំសង្ឃំសេរសាណិមិមិតំចសង្ឃំអិមេសង្ការេអភិពចញាមិជេវមជ្ឈានតានិមាសម័យយ៉ាងនិមានសមានឡរតនតយំយំបញ្ញាពិសង្ទាំងវិបលំអលតហង្តំសានុភាវេណហតំតរៃយោសូមនមស្ការលើកហត្ថាអង្សេរស័យបំគំគុណទាំងបីធ្វើលិលុំត្រៃលោកាសូមបំកងកោសលឲ្យបានដល់យើងខ្ញុំណាពេញពោស្មើទីរាដូចរសាធំទូលាយសូមឲ្យកំចាត់បងអបមង្គ
លទាំងឡាយឲ្យជាចេញចាកឆ្ងាយក្តីអន្តរាយកំបីមានដោយកំឡងអានុភាពបញ្ញាលាជាប្រទានកំបញ្រាសីមានសូមបានសាងកំមានមុខដោយគុណអ្នកមាសកាត្រៃរតនាប្រសើរពុំសូមអានិសង្ឃនោះដាក់កថាណាពីណោបានទាមិចេតយ៉ាងសាភែងសាបថាណេសុបតន្តេតាំងសារៃរកាទៀនតោមហាពុទ្ធិនពុនហេរូបានសក្កលានសក្តិនុំសូមថ្វាយបង្គំឈ្មោះព្រះបរមម្ចាស់ត្រៃព្រមទាំងព្រះសារីរកធាតុនៃព្រះពុទ្ធនិងមហាពុទ្ធិព្រឹកដែលគួរដឹកដោយលំអត់លំអហង្ការចិត្តបរិសុទ្ធលើកំបងអញ្ជាលីនិងព្រះពុទ្ធរូបដំណាក់អង្គព្រះមូនីដែលឋាននៅក្រុមទីឋាននានានោះទាំងអស់ដោយតែជានៃគុណព្រះមេត្តាប្រសើរពូដែលតែងតែរំលោរំតបទុំភ័យអន្តរាយសូមឲ្យខ្ញុំបានសុខធៀបចាក់ទុកផងទាំងឡាយសំត្រូវទួចិត្តឆ្ងាយសូមឲ្យខ្លាយមកជាមិត្តសូមតន់ព្រះអង្គរីយាមេត្រីថ្លៃវិញសិនសូមបានឃើញធម៌ពិតសូមដូចចិត្តប្រាថ្នាឧបការសៈមេយ៉ាងបន្តេវិសុំវិសុំរះអនុថាយៈទេសារណេនាសហបញ្ចសីរានិយចាមេទុតិយំពេមយំបន្តេវិសុំវិសុំរះអនុថាយៈទេសារណេនាសហបញ្ចសីរានិយចាមេតតិយំពេមយំបន្តេសុំវិសុំរះខណ្ឌថាយៈទេសារណេនាសហបញ្ចសីលានិយចាមេអនុគហង្កថាសីលានទេភនុខន្តេនាមូតសៈភៈគិវៈតោរហតោសម្មាសម្ពុទ្ធាសៈនាមូតសៈភៈគិវៈតោអរិហតោសម្មាសម្ពុទ្ធាសៈនាមូតសៈភៈគិវៈតោអរិហតោសម្មាសម្ពុទ្ធាសៈនាមូតសៈភៈគិវៈតោអរិហតោសម្មាសម្ពុទ្ធាសៈនាមូតសៈភៈគិវៈតោ
ស្សាអ្នកមូតស្សាភិក្ខុវេតោអរហតោសម្មាសម្ពុទ្ធស្សាពុទ្ធិង សរណំ កច្ឆាមិ ពុទ្ធិង សរណំ កច្ឆាមិ ធម្មំ សរណំ កច្ឆាមិ ធម្មំ សរណំ កច្ឆាមិ សង្ឃំ សរណំ កច្ឆាមិ សង្ឃំ សរណំ កច្ឆាមិតេយំពេពុទ្ធិង សរណំ កច្ឆាមិ ទុតេយំពេពុទ្ធិង សរណំ កច្ឆាមិ តេយំពេធម្មង សរណំ កច្ឆាមិ ទុតេយំពេធម្មង សរណំ កច្ឆាមិតេយំពេសង្ឃំ សរណំ កច្ឆាមិទុតេយំពេសង្ឃំ សរណំ កច្ឆាមិតេយំពេពុទ្ធិង សរណំ កច្ឆាមិតតេយំពេពុទ្ធិង សរណំ កច្ឆាមិតេយំពេធម្មង សរណំ កច្ឆាមិតេយំពេធម្មង សរណំ កច្ឆាមិតេយំពេសង្ឃំ សរណំ កច្ឆាមិតេយំពេសង្ឃំ សរណំ កច្ឆាមិសរណាកានង បរិបុណង អានិភន្តិ បាណាតិបាតា វិរិយមនិសិកាបទាំងសមាទិយាមិ បាណាតិបាតា វិរិយមនិសិកាបទាំងសមាទិយាមិតនីតានីវិរិយមនិសិកាបទាំងសមាទិយាមិអតនីតានីវិរិយមនិសិកាបទាំងសមាទិយាមិកាមេសមិច្ឆាចារាវិរិយមនិសិកាបទាំងសមាទិយាមិកាមេសមិច្ឆាចារាវិរិយមនិសិកាបទាំងសមាទិយាមិមោសាវាទាវិរិយមនិសិកាបទាំងសមាទិយាមិមោសាវាទាវិរិយមនិសិកាបទាំងសមាទិយាមិសុរាមេរយមជ្ជបមាទតានាវិរិយមនិសិកាបទាំងសមាទិយាមិសុរាមេរយមជ្ជបមាទតានាវិរិយមនិសិកាបទាំងសមាទិយាមិអ៊ីម៉ា
ានិបញ្ចសិក្ខាបទានិសាទុកង្កាធ្វាអបមាទេនន័យចកលាំងសមរកេតាពងអរិយបន្តិលេនសុគតង្យន្តេសិលេនភូកសម្បទាសិលេនណពុតង្យន្តិតាស្មាសិលាំងวิสาวเทยีสาธุสาธุสาธุวิปัตติปัตติปิยะสัพสัมปติสริยะสัตตุกวินิยสายะปะอิตังภูตเมงกะเลียงวิปัตติปัตติปิยะสัพสัมปติสริยะสัพปะยินิยสายะปะอิตังภูตเมงกะเลียงวิปัตติปัตติปิยะสัพสัมปติสริยะสัพโรวินิยสายะปะอิตังภูตเมงกะเลียงសូមប្រកាសណាទាំងឡាយជាប្រានព្រះបរិទ្ធជាយមង្គលដើម្បីការពារជាតិនៅវិបត្តិទាំងឡាយគឺសេចក្តីអន្តរាយទាំងពួងដើម្បីនឹងបានសម្រាប់នូវសម្បត្តិគ្រប់យ៉ាងដើម្បីញ៉ាំងຕົកញ៉ាំងភ័យញ៉ាំងរោគទាំងអស់ទៅវិនាសបាត់ទៅសកេកមេចារុបេងគិរិសេការតតេចន្តលកេវិមានណេតិបេរាធេយគិមេតរវណកានេកេអវតមេកេតេកំមេចាយានតតេវិចលតលវិសម្មេយកកន្តបនិយគិតាធានតាសន្តិកេយងមុនិវរវចនំសាធវុមេសំណន្តធម្មសវណកលោអាយំបតិន្តាធម្មសវណកលោអាយំបតិจะสร้างขันจะอาตะเรนันนาเมียมีหางนามการานุเพียเวนหันสวาสัพเพอปาตะเวอเนกาอันตรายาเปวินาสันตวาเสสตาสัมปวเตปัญจะปัญญาสัญจะเจตวิสติสหัสเกตสัสสะสหัสานินาเมียมิเสระสาหังเตสังธรรมเองจะสังขังจะอาตเรนันเมียมิหังนามการานุเพียเวนหันวาสัมเปอปาเทเวอเนกาอันตรายาเปวินาสันตวาเสสตาสัมปุทธะนะวันตรสันเตอัตถจาตาไลสะสหัสเกวิสเตสตาสาสานินเมียมิสรสาหังเตสังธรรมเองจะสังขังจะอัตเรนันนเมียมิหังนามการานุเพียเวนหา
ตรายาปะวินาสันตวาเสสันตาอันเนธียมเนตาปัฏฐายะตตังกตังสัตสัปปารมยัตติสัปปารมยัตติสัปปารมันตปารมยัตปัญจมหาปารายจเกเตสาจารยาปัญจเมปเวกะภิวะตันตังเจตังอภินากัมมนังปะทิอนัจจริยังโอติปาลังเกเมรวิจยังสัพพัญญุตังเนนาปะเดเวทังนวโลกตรธรรมเมตสัพเพเมปะตะตุเนอาวัยจะทวาเวสาเลยาไตคปาการันตะเรสตะยะมารตังปารตังการันตาอายัสมาอนันตะเตรายะการญะจะตังอุปาทะเปตวาตะเสตะสะเสสิจะกะวาเลสเตวะตาปดกอนหันตยันจะเวสาลยามปุเรโรกิยมนสตาเปกสัมปุตันตวิธรรมปยามคาปมันตรเทียเปสปารตันตามเปนามยาเฮยินนิจพุตานิสัมมากตาพอเมียในเวียเยในวันตะลาเกตตากตังเตวมันนสะปจิตังปวดยังนามาสังมาสวัตเตหันตะเยียในทะพุตานิสัมมากตาในพอเมียในเวียเยในวันตะลาเกตตากตังเอวมรณสัพจิตังธัมมังนมาสังสวัตเตหาตุยันนิทัพโพตานิสัมมากตานิพมเมนิเวียเจนิวันตะลเกตทากตังเอวมรณสัพจิตังสังขังนมาสังสวัตเตหาโตยันตนิมิตังอาวะมังตะลายจะโยจะปะเนียปะสะกันนาสะสันเตปะปะกะหาเตสะเป็นนางอากันตังปวดเตียนนภิเวนะธรรมียนนภิเวนะสังเขียนนภิเวนะวินาสัมเณตตคาปาตาจนะตรงคาพยาปาตาจนะพยาสาวกาปาตาจเนสาวกาตุสะเปเปปาเกนาเอตาวตาจามเฮส
ទាំងសាពេទេវានុមោទន្តសាបសម្បន្តិសន្តិយាទិយនាងតតន្តសាធិយាសៃឡាងរៈខន្តសាបតិយពិយវនិយភិរតាទុគ្គាយឆន្តទេវតាកតាសាពេពុទ្ធិបលាបតាបច្ចេកានិចិយំបលាងអរហន្តាចតេចេនរខង្គពញ្ញាមិសាពសោមហាកម្មិកោនិយតោតាយសាបបានិណាងពរេកាបាមៃសាពិបតតោសំពតិមោចមង្គេតេនលៃចវៃចេណាតតេជាមង្គលានជាយន្តវតិយាមលេសាចានងនន្តិវតនោឯវង្វងវជិយោហោជិយាសជាមង្គលេបរាជិតបលង្កេសីសេវតវិបោខរេអភិសេកេសម្បពុទ្ធិនាងាកបតកំមោតតិសុនាខាតំសុមង្គលានសពភិតាំសហតិតាំសុខណាសមហតាចសយតថាងព្រះមច្ឆាយសពតិកិណាងកាយកម្មំវិជាកម្មំបតិកិណាងមតិកិណាងមโนកម្មំបណិតិតេបតិកិណាបតិកិណាឯកតវានលក្ខានតេហេបតិកិណេសាពពុទ្ធិអនុភាវេណដោយអនុភាពនៃប្រកបគ្រប់ប្រអង្សាបធម្មានុភាវេណដោយអនុភាពនៃប្រធមទាំងពួងសម្បសង្ឃានុភាវេណដោយអនុភាពនៃប្រសង្ឃទាំងពួងពុទ្ធរតនំធម្មរតនំសង្ឃរតនំតន្នងរតនានណាងអនុភាវេណដោយអនុភាពនៃបរតនៈទាំង៣គឺពុទ្ធរតនៈ1ធម្មរតនៈ1សង្ឃរតនៈ1ចតុរាសិកសហសធម្មង្កន្ធានុភាវេណដោយអនុភាពនៃប្រធមមកខន្ធ84000អង្គរាកាតិយានុភាវេណដោយអនុភាពនៃប្រត្រៃបៃតជិនសាវកានុភាវេណដោយអនុភាពនៃសាវៈនៃប្រជិនស្រីសាពេតេរោគីរោគទាំងឡាយទាំងពួងនៃអ្នកសាពេតេព្រះយាភ័យទាំងឡាយទាំងពួងនៃអ្នកសាពេតេអន្តរាយាអន្តរាយទាំងឡាយទាំងពួងនៃអ្នកសាពេតេឧបតវិអបត្រប
ទាំងឡាយទាំងពួងនៃអ្នកសាបេតេតនិមត្តានិមត្តអាក្រក់ទាំងឡាយទាំងពួងនៃអ្នកវិនាសន្តោសូមឲ្យវិនាសបាត់ទៅអាយុវាតកោសេចក្តីចម្រើនដោយអាយុធនវាតកោសេចក្តីចម្រើនដោយទ្រព្យសិរីវាតកោសេចក្តីចម្រើនដោយសិរីសុខសីយសវាតកោសេចក្តីចម្រើនដោយយសបរវាបលវាតកោសេចក្តីចម្រើនដោយកម្លាំងវណ្ណវាតកោសេចក្តីចម្រើនដោយពងបលកាយសុខវាតកោសេចក្តីចម្រើនដោយសោកហោទសាបតិសូមឲ្យមានដល់អ្នកឲ្យបានសពសពកាតុករកកបយាវេរីនៃតុកនឹងរងនឹងភ័យនឹងពីទាំងឡាយក្តីសោកាសាទោចបាតវាសេចក្តីសោកទាំងឡាយក្តីសត្រូវនាងអបត្រពទាំងឡាយក្តីនេកាអន្តរាយាពេអន្តរាយទាំងឡាយដូចច្រើនក្តីវិនាសានតិចតេកសាសុំឲ្យវិនាសបាត់ទៅដោយដាច់ចានៃអនុភាពមានពុទ្ធលៀងភាពជាដើមនៅជ័យសាធិតំណាងលាភាំងសេចក្តីសម្រេចនៃជ័យជំនះក្តីក្របក្តីលៀបក្តីសាតិភាពយ៉ាងសុខខាងបលាំងមួស្ដីក្តីជោគជ័យល្អក្តីសេចក្តីសុខក្តីកម្លាំងក្តីសេរីអាយចវណ្ណោចពញ្ញសិរីក្តីអាយុក្តីពណ៌សម្បុរកាយក្តីភោគាំងវត្តិជាសវៈពុគ្គសម្បទាក្តីសេចក្តីចម្រើនក្តីមានយុគក្តីសតវៈសច្ចាអាយុជាអាយុប្រមាណ100ឆ្នាំក្តីជីវៈសាធិពវានតតេសេចក្តីសម្រាប់នៃកិរិយាចិញ្ចឹមជីវិតជាសុក្តីអរនេះសូមអាយមានដល់អ្នកសាពីទីយ៉ាងវេចន្ទសូមអាចចម្រើនពួងទាំងឡាយប្រជែងគឺថាចូលឲ្យជាវៀងចែងឆ្ងាយទៅសាបរកកូវិណាសន្តសូមឲ្យរកទាំងពួងមកអ្នកជាសាស្បើយទៅមេតេពវៈវន្តរាយយោអន្តរាយកុំបីមានដល់អ្នកឡាយសុខៃទីគាយុកោពវៈសូមឲ្យអ្នកជាបុគ្គលមានសេចក្តីសុខមានអាយុវែងអភិវឌ្ឍន៍ណាស័យលក្ខណៈចាំវត្តាបច្ចាយណោចត្តារោធម្មាវត្តន្តេអាយុវណ្ណោសុខังពលំធัวគឺពតទាំងឡាយ4ប្រការគឺអាយុ1ពណ៌សម្បល់កាយ1សេចក្តីសុខ1កម្លាំង1រមែងចម្រើនអកាជាណៃដល់អ្នកដែលមានសេចក្តីអង្កាយថ្វាយបង្គំដល់ព្រះតនត្រ័យជាប្រកបដៃនឹងអ្នកដែលមានសេចក្តីគោរពកោតក្រែងដល់បុគ្គលដែលជាអ្នកមានសេចក្តីចម្រើនដោយគុណមានសីលគុណជាដើមដែលចម្រើនដោយវ័យគឺចាស់ព្រះជាចាក្រសុំរដ្ឋនីយបរិទូចតិកាវត្តសំពីធម្មការគឺ
ទាំងចាស់ក៏ពធានសូមនិមន្តសម្ដែងធម៌ទេសនាប្រមាណ15នាទីដើម្បីបញ្ញត្តិបុគ្គសលរបស់ញោមហើយនេះជាថ្ងៃសូត្រមួនបានជួយមនុស្សហើយចង់ប្រាប់ព្រះធម៌ហើយទៀតដើម្បីបញ្ញត្តិសទ្ធាជ្រះថ្លាបាទយ៉ាងញោមណាលើមាត់ញោមកងជាតិឲ្យមាត់ស្អុយញោមណាមេតានៅក្នុងធម៌អញ្ចឹងញោមណាលើមាត់លើជាតិក្រោយមាត់ស្អុយក៏ស្អុយទៅជាតិផ្លង់ក៏ទៅជាតិផ្លង់ដែរណាពួកអីពួកយើងរំខានគេមាត់រំខានគេអុយតែជាតិផ្លង់ក៏ណាក៏ទៅជាគូក៏ទៅជាមាត់ស្អុយគាត់ខ្លះមិនដាក់កងញោមទេតិចថាអាត្មាដាក់កងញោមឲ្យក្នុងធម៌អញ្ចឹងញោមណាក៏សូមក្រាបថ្វាយបង្គំលោកគ្រូចៅអរិកាដែលផ្ដល់ធិរៈដល់ខ្ញុំបកករណាដើម្បីសំដែងពុទ្ធសាសនាសូមឲ្យគោរពជ្រះថ្លាបំផុតហើយសូមចម្រើនពរណាដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានជួយមកពីទីជិតទីឆ្ងាយណារួមរួមនៅក្នុងកម្មវិធីបុណ្យកតញ្ញូបតវេទីបុណ្យបច្ច័យបួនក៏នៅក្នុងពេលឱកាសនេះជាពេលមួយដែលអាត្មាត្រូវបច្ចៈធម៌ទេសនាខ្លីៗពួកអំបញ្ញមិញនេះញាតិញោមបានប្រកបធ្វើជាពិធីបុណ្យតាំងពីចាប់ផ្ដើមមករហូតមកដល់ពេលនេះមិនតាន់ដឹងអត្តន័យអីខ្លះទេប៉ុណ្ណាដូចជាគាត់ថាដឹកនាំថ្វាយគុំព្រះក្រន្តែថ្វាយគុំព្រះប៉ុណ្ណឹងដឹកនាំសុំសិលក៏សុំសិលប៉ុណ្ណឹងស្ដាប់លោកសូត្រមន្តក្រន្តែឬសូត្រតែសូត្រសូត្រតែប៉ុណ្ណឹងក៏មិនដឹងមានន័យអីទេចាប់អារម្មណ៍មិនបានដែរមិនដឹងជាចង់មានន័យយ៉ាងណាទេទាំងអស់ទាំងអញ្ចឹងឯងខ្ញុំគេថានៅតែមិនដឹងអីអញ្ចឹងយកទៅអនុវត្តប្រតិបត្តិខ្លួនឯងមិនបានក៏ដែរនៅតែមិនយល់ក៏ដែរអញ្ចឹងមានតែធម៌ទេសនាហ្នឹងហើយដែលអាចយកទៅពន្យល់បានព្រោះណាព្រោះតាមទ្រឹស្ដីនៃពុទ្ធលោកសំដែងមកថាធម៌តាមណាលើកពោសុខនៅក្នុងពិធីបុណ្យមួយមួយសុទ្ធតែមានហេតុមានផលណាជាការរំលឹកនឹកគុណថ្វាយគុណព្រះមានពុទ្ធគុណធម្មគុណសង្ឃគុណហ្នឹងនឹងបានន័យថាជាគ្រូដើមរបស់ផងយើងគ្រូដើមបងយើងហ្នឹងនៅសពថ្ងៃហ្នឹងក៏ចឹងដែរពេលដែលញោមមុននឹងធ្វើអីញោមទៅតែគោរពនៅមេភ័ក្រជាកូនចៅប្រុសស្រីហ្នឹងកាលណាមានម៉ែឲ្យទៅនៅគោរពម៉ែឪបងមានបងនៅគោរពបងអញ្ចឹងចំណែកខាងក្រុមគ្រូសាចំណែកខាងគ្រូទាយគ្រូវេទមន្តគ្រូមើលគ្រូទុះទាយគ្រូវេទមន្តមុននឹងទាយមុននឹងទុះទាយក៏អញ្ជើញគ្រូនឹងមកដែរប៉ុន្តែបណ្ដាលក៏មុននឹងដាល់គ្នាក៏គេមានក្បាច់គេថ្វាយគ្រូយ៉ាងដែរអញ្ចឹងសុទ្ធតែមានគ្រូខាងដើមមុនទាំងអស់បងអញ្ចឹងយ៉ាងណាមិញចំណែកខាងយើងធ្វើបុណ្យយើងមុននឹងចាប់ដើមបរិបូរណ៍ប៉ុនក៏យើងត្រូវរកគ្រូយើងគឺព្រះនឹងឯងប៉ុណ្ណាយើងត្រូវគោរពពីពុទ្ធគុណធម្មគុណសង្ឃគុណគឺព្រះនឹងជាគ្រូមុនយើងបងដើម្បីយកមកជាទីពឹងទីរលឹកស្មើនឹងជីវិតរបស់ផងរបស់យើងបងអញ្ចឹងហើយបានជាយើងធ្វើអីនេះមួយមួយយើងមិនអាចបំភ្លេចព្រះបានទេបងណាយើងត្រូវគោរពព្រះជាមុនសិនហើយដល់បន្ទាប់មកទៅយើងសុំសិលបងណាអញ្ចឹងការសុំសិលយើងយកដឹងហើយដល់បន្ទាប់មកទៀតទើបយើងនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តព្រោះឯការចម្រើនព្រះបរិត្តហ្នឹងសុទ្ធតែជាធម៌ដ៏សំខាន់របស់ព្រះសម្មាសម្ពុទ្ធក្នុងមួយមេសុទ្ធតែមានអត្តន័យណាដូចជា
លោកគ្រូចៅអធិការបានសូត្របាញ់នេះច្រើនមេណាស់ជាភាសាដូចមេបនិធានតោអីជាដើមប៉ុណ្ណាមេបនិធានតោហ្នឹងមកពីកាលអីក្នុងក្រុងវេសាលីហ្នឹងកើតជំងឺអាវាតរោគអាទីក្រុងហ្នឹងជំងឺធ្វើឲ្យមនុស្សរាករូបរាករូបឲ្យស្លាប់ពេញនគរវេសាលីហ្នឹងទាំងអស់ដោយសារអីដោយសារកើតទូលភិទ្ធរាំងភ្លៀងណាដល់រាំងភ្លៀងហ្នឹងច្រើនឆ្នាំចឹងទៅធ្វើឲ្យមនុស្សយើងហ្នឹងរត់ទឹកប្រើប្រាស់មិនបានក្តៅក៏វាកាន់តែក្តៅចឹងទៅក៏ឲ្យមនុស្សនៅក្នុងនគរវេសាលីហ្នឹងមានជំងឺឈឺរាករូបស្លាប់គ្រប់គ្រប់រាស្ទើរតែទាំងអស់បាទដល់ចឹងទៅក៏សាកសពនៅទីនោះស្លាប់ស្អុយពេញទាំងអស់ពេលនោះក៏បើសម្មាសម្ពុទ្ធជាម្ចាស់នៃយើងបាននិមន្តទៅនគរវេសាលីទៅបងណាមុននឹងទៅទេវតាក៏បានជម្រះនៅសាកសពដែលស្លាប់ស្អុយនៅពេញនគរវេសាលីហ្នឹងបាននេះថាបងអោភ្លៀងប៉ុណ្ណាទេវតាបងអោភ្លៀងនោះមកជោគចំមកហូពីវាលពីកាលរហូតឲ្យបាត់ស្អុយនៅសាកសពទាំងអស់ហូទៅរស័តរស័យបាត់អស់លីងពេលនោះក៏ប្រសាមាសម្ពុទ្ធលោកនិមន្តទៅប៉ុណ្ណាដល់និមន្តទៅចឹងក៏លោកបានសូត្រនៅបនិធានតោហ្នឹងដើម្បីជំរះនៅនគរហ្នឹងកុំឲ្យមានអានឹងកើតជំងឺទូលភិទ្ធហ្នឹងតទៅទៀតដើម្បីឲ្យនៅនគរវេសាលីហ្នឹងឲ្យបាត់មាននៅជំងឺអហិវេតរោគឲ្យបាត់បង់នៅអវ័យអវ័យដែលអន្តរាយកើតពីមុនមកតាំងបាម៉ាហ្នឹងពុទ្ធលោកបានសូត្រនៅបនិធានតោហ្នឹងដើម្បីកន្លោះទឹកនៅនគរហ្នឹងរហូតដល់រោគរហូតដល់ឧបទ្រពចង្រៃអត់ក្បាតព្រីបីសាច់ហ្នឹងក៏បាក់បោផ្លោផ្លាច់បាត់អស់ទៅប៉ុណ្ណារហូតដល់នគរហ្នឹងបានសុខចម្រើនបន្តទៀតទៅណាអាហ្នឹងធោបនិធានតោខ្ញុំណាបាទអញ្ចឹងនៅក្នុងធោដែលលោកសូត្រនីមួយមួយសុទ្ធតែមានន័យហើយសុទ្ធតែស័ក្តិសិទ្ធិទាំងអស់ខ្ញុំណាអញ្ចឹងហើយបានជាពិធីបុណ្យសេងសេងតែតែធ្វើជាពិធីនិមន្តប្រសងដើម្បីសូត្រមន្តអញ្ចឹងបាទអញ្ចឹងដូចជានៅក្នុងពេលនេះអាម៉ាចង់លើកបច្ចៈអំពីបុណ្យរបស់ញោមឈុនហៀងដែលគាត់បានធ្វើនៅក្នុងនេះដោយសារកូនចៅប្រុសស្រីរបស់គាត់មានកតញ្ញូកតៈវេទិតាធម៌ដ៏ល្អចេញអំពីបេះដូងពិតពិតរបស់កូនបង្កត់បាទអញ្ចឹងកូនបង្កត់បើតាមអាត្មាដឹងនៅទីនេះអាត្មាគង់នៅទីនេះអស់រយៈពេល9ឆ្នាំមកហើយអញ្ចឹងដឹងថាញោមហៀងបានធ្វើបុណ្យបច្ច័យ4រួចមកហើយណាហើយនឹងបុណ្យកឋិនទានក៏រួចមកហើយគឺថាបុណ្យកន្លងបានធ្វើច្រើនលើកច្រើនដងហើយរហូតមកដល់លើកទីទៀតហ្នឹងថាបច្ច័យដឹងពីលើខ្ញុំហ្នឹងអញ្ចឹងពីប៉ុណ្ណឹងប៉ុន្តែពីមុនមកទៀតខ្ញុំអាចដឹងខ្លួនឯងហើយអញ្ចឹងការដែលយើងបានធ្វើបុណ្យមកប៉ុណ្ណឹងនេះមិនមែនចេះតែធ្វើធ្វើបានទេប៉ុណ្ណាដោយសារធ្វើបានអាស្រ័យដោយសារកូនចៅប្រុសស្រីប៉ុណ្ណឹងមួយហើយមួយទៀតដោយសារម្ដាយមានឧបនិស័យចំពោះបុណ្យខ្សែផ្សំគ្នាមកវាព្រមព្រៀងគ្នាមកធ្វើទៅជាបុណ្យបានតែបើសិនណាម្ដាយមិនជាអ្នកបុណ្យមិនជាអ្នកទានទេកូនក៏មិនមានចំហាយធ្វើបុណ្យយ៉ាងដែរចឹងដោយសាររួមផ្សំគ្នាជាមួយម្ដាយផងជាមួយកូនផងដោយសារម្ដាយធ្វើល្អដល់ម្ដាយនឹងមានកូនមកកូនហ្នឹងក៏ធ្វើល្អដែរប៉ុណ្ណាកូនហ្នឹងសុទ្ធតែល្អដែរហ្នឹងដោយសារអីដោយសារម្ដាយជាអ្នកមានធម៌មានអាដល់ម្ដាយមានធម៌មានអាចឹងទៅក៏បានព្រៀនបដៅកូនចៅហ្នឹងឲ្យដឹងខុសដឹងទៅដឹងបុណ្យដឹងបាបដឹងគុណដឹងទោសចឹងទៅ
កូនហ្នឹងក៏ចេះធ្វើតាមហ្នឹងអញ្ចឹងដែរបងណាអញ្ចឹងអាស្រ័យហេតុនេះបុណ្យតាំងបាម៉ានដែលញោមបានធ្វើនៅក្នុងពេលនេះក្តីធ្វើពីមុនមកក្តីដោយសារកើតឡើងអំពីកតញ្ញូកតវេទីពាក្យថាកតញ្ញូកតវេទីហ្នឹងបានន័យថាដោយសារកូនចៅបានដឹងនៅឧបការៈគុណចំពោះញោមបងណាកូនចៅបានដឹងគុណចំពោះញោមបានដឹងគុណចំពោះញោមហើយក៏តែងតែមានកតវេទីដើម្បីធ្វើតបស្នងសងគុណចំពោះញោមបងណាចំពោះញោមឈុនហៀងបងណាដោយសារអីដោយសារញោមឈុនហៀងមានឧបការៈគុណមកលើកូនចៅប្រុសស្រីនឹងច្រើនអញ្ចឹងញោមដឹងអីញោមឈុនហៀងដឹងអីដឹងថាញោមមានឧបការៈគុណមកលើកូននឹងមានធัวប្រមាណញោមដឹងអីអត់បានញោម5កញ្ញាចុះតែមានឧបការៈគុណមុនគេបំផុតមកលើកូនប៉ុណ្ណាណាឧបការៈជុំជុំតែមានឧបការៈគុណធំជាងគេបំផុតមកលើកូនញោមដែលមានឧបការៈគុណមកលើកូនហ្នឹងមានធัว9យ៉ាង9ណាញោមបានចិញ្ចឹមកូនមកបានប៉ុណ្ណេះនេះដោយសារញោមមានធัว9ញោមណាមានព្រមវិហារធัว9សង្កហៈធัว5ណាបូកមក9ញោមរហូតឲ្យយើងមាន2ធុំមានក្រុងគ្រួសារមានកូនមានចៅសពថ្ងៃហ្នឹងដោយសារគាត់មានធัว9អញ្ចឹងធัว9របស់ម្ដាយមាន2ផ្នែកផ្នែកទី1ហៅថាព្រមវិហារធัว9យ៉ាងផ្នែកទី2ហៅថាសង្កហៈធัว5យ៉ាងបាទអញ្ចឹងបូកមក9 9ហ្នឹងស្មើសូមរៀបរាប់ម្ដងមួយម្ដងមួយផ្នែកទី1ហៅថាព្រមវិហារធัว4ព្រមវិហារធัว4យកដល់ហើយទី1មេត្តាទី2ករុណាទី3មុទិតាទី4ឧបេក្ខាដែលប្រសាមាសាពុទ្ធឲ្យឈ្មោះហៅថាព្រះព្រមឲ្យឈ្មោះព្រះព្រមហ្នឹងដោយសារមានធัว4អញ្ចឹងមេត្តាការរកអានណារកអានគោចៅប្រុសស្រីរបស់យកណាតាំងពីចុះចាប់បដិសន្ធិនៅក្នុងផ្ទៃនិយាយរួមថាតាំងពីចាប់ដៃគ្នាជាគូស្វាមីរបស់ញោមប្រុសញោមស្រីមកមានបំណងមួយហៅថាចង់បានកូនបានដែរកូនចាស់ណារកអានឆ្លៃក៏បានដែរញោមមានចិត្តចឹងទេមានមេត្តាតាំងពីញោមចាប់ដៃគ្នាគូស្វាមីភរិយាមកតែតែបានមានបំណងកូនមកមេត្តាធัวឲ្យណាចង់រកអានទី1ធัวទី2ករុណាករុណាមានន័យថាអាណិតអាសូរណាអាណិតអាសូរកូនពេលតែកូនប្រសូតចេញចាក់ពីផ្ទៃនៃម្ដាមកតែតែអាណិតអាសូរកូនគ្រប់ពេលកូនលាទោះបីទៅធ្វើការងារមានយើងហត់ហេវនឿយយ៉ាងណាក៏នៅតែនឹកកូនយ៉ាងនេះមកឃ្លានហេវយ៉ាងណាក៏មកឲ្យកូនបាវឲ្យកូនទទួលទានអីឲ្យសិនដែរបើយើងទៅទទួលដំណេកឬក៏ទទួលបាយក្រោយមានអញ្ចឹងញោមចាំអរចាំគុំចាំមេតិប៉ទី3ព្រមហេធទី3មុខិតាមុខិតានឹងបាត់ទៅចិត្តនឹងតន់តូនរងកូនចិត្តណាទោះបីកូនធ្វើអីមកលើខ្លួនបែបណាក៏នៅតែតន់តូនទេយំណាបើអ្នកដតីមិនបានទេអ្នកដតីតែហ៊ាននិយាយមើលងាយតិចតួយហ្នឹងគឺមិនបានទៅអសោះដៅឈុលមកហើយបើថាកូនខ្លួនឯងអាចដាក់ក្បាលក៏អត់យកដៃយកមកទៀបក្បាលយកជើងមកធាក់ក្បាលក៏អត់អត់អីខ្ញុំណាលុបញ៉ាំបាយលិចរយគាត់ញ៉ាំបាយពុកអីហ្នឹងបត់ជើងបត់ដៃដាក់មកហីក៏មិនអីដែរអត់ជើងធ្វើអត់ជើងធ្វើទេនៅតែចិត្តតន់តូនកូនកូនយ៉ាងនេះអញ្ចឹងខ្ញុំស្ដាប់បានទេបង
បើសិនថាកូននឹងមកទោះកូននឹងខ្វាក់កូននឹងខ្លង់កូននឹងគួរកូននឹងកងងំនោះក៏នៅតែឆ្លាតឆ្លាតឯងយកបោះចោលទេបាទចោលទៅណារចោលកោទីខ្ញុំណាព្រមមកវិហារធម៌ទី4អុបេខាអុបេខាបាននេះតាំងចិត្តជាកណ្ដាលអត់មានស្អប់កូនស្រីសក់កូនប្រុសអីចង់បានកូនប្រុសមកស្អប់កូនស្រីអត់បានកូនស្រីមកស្អប់កូនប្រុសគឺអត់ទេណាគឺឆ្លាញ់នឹងអស់ឲ្យតែកូនយើងយកអញ្ចឹងឯងហងៃចឹងហើយគុណតាំងចិត្តកណ្ដាលឆ្លាញ់កូនស្មើគ្នាខ្ញុំកណាម៉ាមេនៃអីថាលេងទីខ្ញុំអត់មកអត់ជឿខ្ញុំទៅឆ្លាញ់កូនស្មើគ្នាទេយើងតិចទេខ្ញុំលោកគៀងលើកូនណាមួយមកខ្ញុំអត់ដល់តែល្អៀងចឹងស្មើខ្ញុំល្អធ្វើជាម្ដាយល្អណាបានឆ្លាញ់កូនស្មើល្អហើយតាលំអៀងហ្នឹងអត់ល្អទេហ្នឹងហើយអត់ល្អបើតែយើងជឿថាគាត់ស្មើហើយព្រោះអីព្រោះកូនគាត់ឥឡូវមកស្រុកគ្នាហ្នឹងបើមកធ្វើបុណ្យស្រុកគ្នាហើយបើសិនណាបាត់មួយណាមួយហ្នឹងខឹងញោមអៀងហើយបានអត់មកបើឥឡូវកូនមកទាំងអស់វិញហើយមានន័យថាគាត់អត់លំអៀងទេណាគាត់មកទាំងអស់មកទាំងអស់គាត់ស្ាយគាត់ទាំងអស់ហើយគាត់អញ្ចឹងដោយសារគាត់មានធម៌បួនហ្នឹងហៅថាព្រហ្មវិហារធម៌ណាហើយព្រហ្មវិហារធម៌ហ្នឹងហើយដែលប្រសាមាសាមពុទ្ធជាម្ចាស់នៃយើងលោកចាត់ទុកធម្មតាយើងជាព្រះព្រំអញ្ចឹងណាឲ្យឈ្មោះហៅថាព្រំហ្នឹងគឺខ្មែរយើងហ្នឹងណាព្រំណាទេគឺម៉ែយើងឯងព្រំណាស់យើងទៅបន់ព្រំនោះណាមិនដូចម៉ែយើងហ្នឹងទេម៉ែយើងហ្នឹងឯងក៏ព្រំថែរសាគ្រប់ពេលគូលាទាំងអស់ណាបើព្រំទៅឋានលើគ្មានដឹងអីទេមិនថែរសាយើងឯងយើងអុជធូបអុជទៀនបន់ស្រន់យ៉ាងណាក៏ថែរសាបាត់អញ្ចឹងហ្នឹងយកណាស់ណាស់ដើរឃើញបន់ហ្នឹងតែបងម៉ែយើងហ្នឹងហើយព្រំបើអានឹងហៅថាបព្រំណែដោយសារគាត់មានធម៌ប៉ុណ្ណឹងសង្ហៈធម៌5ពាក្យថាសង្ហៈសង្ហៈហ្នឹងប្រែថាសង្គ្រោះឲ្យមុនគេហៅថាព្រំមវិហារធម៌វិហារៈវិហារៈហ្នឹងគេថាទីជំរកទីជំរកឬក៏កន្លែងដែលកូនសម្រាប់ជ្រកហ្នឹងហើយអញ្ចឹងបាននិយាយថាគាត់ឲ្យយើងដឹកមករៀបពីរៀបទៅដល់បងណាក៏ថាឲ្យតែឃើញមុខបានហើយណាតែឃើញមុខទៀតអានឹងទៅល្អបើចាស់ចាស់សុខនេះចឹងមែនធួសងទី1ខ្ញុំណាណាធួសងទី2អីគេខ្ញុំដឹកម៉ែនាំទុសីឡោសីឡាំងសមាធិទេដឹកនាំម៉ែបាននេះថាបងកត់អត់មានសិលដឹកនាំគាត់ឲ្យសុខសិលឡើបើគាត់មានសិលទេខ្ញុំណាមានហើយចឹងអត់មានពិបាកទៀតទេមករងឲ្យសិលហ្នឹងហើយគាត់សុំសិលមិនជាប្រយោជន៍ទៅគាត់ណាប្រយោជន៍យើងក៏អត់មានផងមានន័យថាតើគាត់សុំសិលគាត់ស្លូតហើយគាត់អត់ស្ដីឲ្យយើងទេពួកអីពួកគាត់កាន់សិលហើយគាត់មានតែជេរទៅបញ្ចោអីយើងដល់ទៀតយើងធ្វើខុសហើយក៏បាក់ជេរដែរពួកអីពួកគាត់សុំសិលហ្នឹងហ្នឹងហើយប្រយោជន៍ហើយជឿតាអាត្មាដល់ឲ្យតែគាត់សុំសិលឲ្យយើងសុខហើយយើងបញ្ជាក់ហើយឲ្យម៉ែខ្ញុំសុំតែអាម៉ាហើយណាកូនដល់8សុខគេយកសុខហើយយើងបានយ៉ាងណាតាមអាសាបានជុំហើយបានយកបានស៊ីពេលអស់ទៀតណាទី3ណាអញ្ចឹងដឹកនាំឲ្យគាត់មានសិលទៅបានសុខទាំងអស់គ្នាគាត់ក៏សុខយើងកូនចៅក៏សុខអ្នកដទៃក៏សុខដែរណាហ្នឹងហើយសុខតាមហ្នឹងស្គាល់គាត់ឡប់ជេរពីក្មេងមកអ្ហ្មិចជុកជេរអស់ហើយតែសុំសិលឲ្យឡើងជេរខ្ញុំជឿថាគាត់ចិត្តយ៉ាងណាអានឹងអានឹងធួសងទី2ណាណាតែឲ្យគាត់មានសិលអញ្ចឹងបានន័យថាយើងសុខហើយថែមតើគាត់មានសិលគាត់អស់ពីមនុស្សយើងទៅគាត់ទៅឋានសួគ៌ខ្ញុំណាតែណាមានសិលគាត់ស្លាប់ទៅឋានសួគ៌ហើយគាត់ទៅឋានសួគ៌
បាទនេះថាមានភ្នែកទឹកជាទឹកដល់មានភ្នែកទឹកជាទឹកកូនចៅអុជធូបបន់ហ៎ម៉ែអើយជួយកូនផងលឺសូដល់ផ្លេចសូដល់ផ្លេចជួយភ្លាមណាណាតែបើសិនថាអត់អុយគាត់មានសិលអត់មានសទៀតទេគាត់ស្លាប់ទៅអត់មានបានទៅឋានសួគ៌ទៅឋាននរកវិញដល់ឋាននរកខ្លួនគាត់ជួយគាត់រួយផងហើយដល់យើងយើងអុជធូបអីក៏នៅតែអុយបានដែរជួយបានដែរបាទអញ្ចឹងបានយើងឲ្យគាត់សុំសងចំណៃណាណាចឹងបានតង់នឹងឲ្យប្រគល់ថាឲ្យសងគុណគាត់ហ្នឹងណាហ្នឹងហើយសងចឹងបានប្រយោជន៍ទាំងបច្ចុប្បន្នទាំងប្រាក់លោកខ្ញុំជឿចឹងណាជឿបាទឬហ្នឹងស្បាស់មែនទេខ្ញុំបាទតែឲ្យគាត់មានសិលយើងរស់នៅអង្គឯងឡៃអាឌីឌូឡៃស្ដីយើងហើយណាហត់ដល់គាត់ស្លាប់ទៅគាត់ទៅឋានសួគ៌ហើយណាចឹងបាននេះទៅពុតណាហើយទៅឋានសួគ៌ខ្ញុំបន់ចាក់កតុយលេក៏ត្រូវដែរមែនតាមកប្រាប់បងយើងសឹកកូនទៀតបាទព្រោះតិចទឹកនៃទឹកណាណាជាពិសេសដូចញុំរៀងតទៅទៅឋានសួគ៌ហ្នឹងពុតប្រកបហើយកូនចៅចាំតែចាក់កតុយលេទៅខ្ញុំឈប់ពីលេទៀតអលិបាក់ទៀតមកអង្គោទៀតណាចាំចាក់ទៅលេឲ្យតរស់ស៊ីមានឲ្យតកូនចៅរស់ស៊ីក៏មានដែរអីមានទាំងអស់ឲ្យតញោមបានទៅឋានសួគ៌ណាមានទាំងអស់ដល់ទី3ចូលដល់ហៅថាចាគាចាកៈឲ្យលះបងទៅត្រកសម្បត្តិតាមបានបានធ្វើបុណ្យទៅទៀតបាទណាហ្នឹងលះបងមាន2ផ្នែកផ្នែកទី1លះបងរបស់ខាងក្រៅផ្នែកទី2លះបងរបស់ខាងក្នុងក្នុងបាននេះថាលះបងចិត្តចិត្តធ្លាប់អាក្រក់ចិត្តធ្លាប់បំណាញ់ចិត្តធ្លាប់កាយធ្លាប់សាហាវអីហ្នឹងគឺដាក់ចោលនេះលះទាំងពីរគុំចាស់បានល្អតលះទៅចិត្តគ្រាប់មិនលះមិនធ្វើទេបានមកថាពីរផ្នែកពីរគឺបានតលះចិត្តជួយលះតបបាត់ក្នុងអត់ក៏អត់ហើយអញ្ចឹងលះទាំងពីរទី4បញ្ញាយើងធ្វើឲ្យត្រូវមានបញ្ញាគិតគាត់មិនសូវមានបញ្ញាទៅនិមន្តលោកគ្រូចៅអធិការជួយបញ្យល់ឲ្យគាត់មានបញ្ញាផងណាព្រោះប្រពុតលោកសង្កត់ធ្ងន់រឿងបញ្ញាយំយើងធ្វើបុណ្យក៏យើងត្រូវមានបញ្ញាគិតដែរយើងមិនចេះតែជឿជឿហើយក៏មិនចេះធ្វើធ្វើទេហើយធ្វើហើយមានបញ្ញាទាំងទៀតបញ្ញានឹងសំខាន់យំណាចុះសតិសំបញ្ញានោះអីតើអត់ស្អីដែររលឹកសំបញ្ញានឹងដឹងខ្លួនចិត្តរលឹកនឹងរលឹកឃើញថាម៉េចផ្លូវផ្លូវបើកឡាដឹងខ្លួនដឹងខ្លួនថាម៉េចកាលណាបើមិនមើលផ្លូវនោះឲ្យសពគ្រប់ទេមានន័យថាបុកអានេះបុកអានោះធ្លាក់នេះធ្លាក់នោះអត់មានសតិសកម្មនេះមានន័យថាបញ្ញាបញ្ញាដឹងច្បាស់ដឹងអត់ខុសបាទដឹងច្បាស់ដឹងខុសដឹងត្រូវដឹងគុណដឹងទោសប្រពុតលោកសំដែងអស់ទៀតថាមុននឹងជឿអីត្រូវយកបញ្ញាមកគិតសិនកុំលឹកសុខភ្លេចជឿភ្លាមណាតើលឹកសុខភ្លេចជឿភ្លាមប្រពុតលោកថាអត់កោតទេមានន័យថាអ្នកហ្នឹងជឿប្រាជ្ញាបញ្ញាអញ្ចឹងយើងមុនជឿអីយើងត្រូវទួររស់កលរស់ហេតុរស់ផលឲ្យបានច្បាស់លាស់អាហ្នឹងចាំយើងជឿហើយបើយើងរស់ឬកលរស់ហេតុផលបានច្បាស់លាស់នេះជឿជឿខុសបាបតែជឿត្រូវបានបុណ្យកណាអញ្ចឹងណាដូចក្នុងពុទ្ធសាសនាមានរឿងចោលណាខ្ញុំគាត់ធ្វើខ្លួនឲ្យមានបញ្ញាអញ្ចឹងខ្ញុំណាបើអត់បញ្ញាធ្វើត្រូវបានបុណ្យធ្វើខុសនៅរូបពីកាលចំនួនពុទ្ធគង់នៅមានលោកព្រះអង្គចេះទេសនាមកណារហូតពុទ្ធត្រៃបីដកនឹងចេះអរលីចំពោះពុទ្ធបរិស័ទបោញាតញោមបោបច្ច័យបោកូនសិនដល់ចឹងលោកចេះតែឡើងកើតឡើងកើតឡើងយមយកខ្លួនអស់ចាស់យកខ្លួនជាធំដល់ខ្លួនអស់ចាស់ខ្លួនជាធំយមគេថាឡៃគេថាដឹងខុសឡៃដឹងត្រូវដោយសារអាពុទ្ធបរិស័ទកាន់ជើងដោយជាធម៌ច្រើន
ហ្នឹងហើយមួយទៀតអានមានលុយច្រើនលុយលុយជឿពុតជឿបាបគិតតែមកឆ្នេះគិតតែមកអស់ដែរបងមួយពុះដែរប៉ុន្តែពុះហើយអត់មានគិតនឹងពុតបោះអត់គិតនឹងអីគិតនឹងសមាធិហ្នឹងអត់មួយយើងពុតបោះអត់អត់វិញយើងកាចាយអីទៅបើតាមថាតើបងអូនមិនធ្វើជាងអីនៅក្នុងសាសនានេះកើតមកក្នុងមនុស្សលោកអាយុខ្លីណាស់កុំយករបស់ហ្នឹងមកអស់ចាកាន់តែយករបស់ហ្នឹងអស់ចាមនុស្សអើយហ្នឹងហើយចឹងនៅតែមិនស្ដាប់មិនស្ដាប់ទៅប្រាប់មកដែរខ្ញុំជាបណ្ដាជួយប្រាប់លោកផងមកឲ្យលោកធ្វើចឹងដល់ដែរមើលឃើញខ្ញុំមានសការៈអូននេះច្រើនលោកគូនេះចេះច្រើនមានសការៈច្រើនពុទ្ធបរិស័ទច្រើនមិនជឿតាមលោកជាបងអីជឿតាមលោកដែលចេះច្រើនទៅត្រង់ចឹងមានអូនស្រីមួយពោះទៀតតែជំនាន់មានគូពិខុសនេះបាទអូនស្រីហ្នឹងក៏លោកបានប្រាប់ដែរថាអូនឲ្យពោះឲ្យកុំធ្វើតាមលោកបងអូនឯងណាគឺជុំខុសមកណាអត់ត្រូវតាមពុទ្ធសាសនាទេតែយល់ញាតញោមជាធំមកមិនលោកពៀនគេឯងមិនដឹងធំដឹងអាចឹងរបស់ហ្នឹងជួយបានទេបានយ៉ាងច្រើនណាស់រស់នៅមក100ឆ្នាំទេជួយបានប៉ុណ្ណឹងតែតែងប់ទៅរូបខ្លះណាណាដល់អូននេះថាអត់ជឿតាមពិខុសអីបងជឿតាមអ្នកដែលមានញាតញោមមានពុទ្ធបរិស័ទចោលដល់កម្មជឿតម៉ែប្អូនហ្នឹងដល់ទីបំផុតវិខោហ្នឹងទៅគាត់ទៅផែអោទៅទៅនរុអស់លីញោមដល់វិខោហ្នឹងបានប្រាច់ធោះចត់ខ្លួនវិខោយបងចាំអត់និយាយពីអពីបញ្ញាធ្វើអីទៅគិតឲ្យមែនទេណាកុំឲ្យដូចមកដៃលោកកុំឲ្យដូចប្អូនលោកកុំអានេះឃើញចិត្តរទេសនាបរោះចិត្តនិយាយបរោះចិត្តដឹកនាំស្រួលស្រួលញោមចិត្តជឿជឿជឿតាមកាន់ជើងតាមចុះឡើងចុះឡើងអានោះដូចមកដៃប្អូនចឹងនរុអត់តមកវិញឡងនេះនឹងអត់តមកវិញឯងចឹងបានហើយរឿងចប់ប៉ុណ្្នឹងខ្ញុំណាចឹងសូមសិទ្ធពួកជាសេរីមង្គលបរិសុទ្ធសម្រាប់គ្រប់ប្រការណាក៏ត្រូវយកមកយើងចង់បានយុប្រមាណទៀតសូមបានដូចនេះដែរណាគឺជាប្រស័យក៏ចឹងហើយញាតយកពុទ្ធបរិស័ទទាំងអស់គ្នាក៏ចឹងដែរណាសូមឲ្យយើងបានទទួលនូវពុទ្ធពរព្រះអាយុវណ្ណសុខៈបលៈសេចក្ដីណាសម្បត្តិ៣មនុស្សទេវតាសម្បត្តិអស្ចារ្យគឺប្រាណទានណាទីគុណម្ចាស់ព្រមទាំងញាតយកទាំងអស់មានសេចក្ដីផ្ពន់ផងងងប្រាថ្នានូវសម្បត្តិណាពូនណាសូមឲ្យបានសម្រេចគ្រប់គ្រប់គ្នាកំបីអខានឡើយឧត្តមង្គលញាវន្តេអង្គាតេប្រាំសុំវរតមង្គុនទេយុកាលិតោទុសំមុនទុខៈមគ្គទុតំមេមេនវុត្តមង្គេញាវន្តេធម្មញ្ញចតុវិក្រមវរមធម្មេយុគវិតោទុសោធម្មុគមៈទុតំមេមេនវុត្តមង្គលេនវន្តេហំសង្ឃញ្ញចតុវិធោតមង្គលសង្ឃេយុគវិតោទុសោសង្ឃោគមៈទុតំអញ្ចឹងខ្ញុំសាងសំអិតសំអាងអង្គាយវាចាសំសុខសោភីរួយពីទុក្ខាឆ្លងដល់ត្រង់មហាពលគឺអ្នកពៀនគ្រប់ជាន់គ្រប់ជាកុំឲ្យខ្ញុំគ្លាពីសារនឹងទៀនកុំលឹកខ្ញុំកែកុំណាត់ខ្ញុំមានអ្នកបលជាស្ពានដល់តាមថ្លៃថ្លាសូមជូនអ្នកបលខ្ញុំពួតទៅ
ៅដល់មេត្តាបៃតាគុណគ្រូអបជាជាចាគុណញាតិកា7សន្តានជីដូនជីតាគុណនៅក្តីណាលោកម្ចាស់ចែកឋានសំជូនមគ្គផលកុសលកាន់កាន់សំសុខសែនសានដល់ឋានផុតទុក្ខសូមឲ្យអ្នកទាំងឡាយសុខសាហាយទាំងអស់គ្នាកុំឲ្យមានរោគទាប្រងទាំងជាតិខ្សែសន្តានចូលខំប្រឹងប្រព្រឹត្តសាងសុចរិតធម៌ឲ្យបានសព្វថ្ងៃសាសនាមានកុំធ្វើទៀនសាលាវិនាកើតមកក្នុងលោកីទាំងប្រុសស្រីមានវាសនាអមរៀនសោធរអាចរសាសនាព្រះទ្រង់ញៀនបាត់យើងមិនស្គាល់ផ្លូវនឹងដើរទៅព្រះនិព្វានជាទីសុខសេចក្ដីសានលះបង់បានចាក់មុនតើយ៉ាងកេងជ័យកុសលកម្មងតាតាព្រះអង្គរយ៉ាងមេមេកាយេអ្នកវាចាមេនសាទីតាទេសុខៈតាំងកតាំងយេសាតាសញ្ញីណោអន្តិយេចាសាតាអសញ្ញីណោកតាំងបញ្ញាផលំវៃហំសាទេភិកិប្រវន្តទេតាំងកតាំងសវិទីតាំងកណ្ណំបញ្ញាផលំវៃយេយេយតាធនេជាមន្តិទេវាកំផានិវេតយំសាទេលោកំហេយេសត្តាជីវន្តាអរហេតុកាមេរុញ្ញំពោចនាំសាពេដល់បំទុមេមេចិត្តសាតិកុសលឯណាតៃចិត្តានឹងក៏គង់មកយើងខ្ញុំបានកសាងដោយព្រះកាយវាចាចិត្តកុសលទាំងអស់នេះអាចជួយដំជួយបំខិតនាំសັດឲ្យជាប់ចិត្តថាតែនីថាមូនដំសັດណាមានសញ្ញាមនុស្សទេវតាឬអិនព្រំតែមានសត្វតូចធំប្រទាំងសត្វថាសញ្ញាសូមបានចំណែកបំដែលជាគុណល្អថ្លៃថ្លាយើងខ្ញុំបារាជនាចាត់ចែងការគួសលនឹងម្យ៉ាងទៀតសត្វឯណាឆ្ងាយអស់ចាពុំបានដឹងសូមទេវតាទៅប្រឹងអាចដំណឹងយ៉ាងនេះថាអ្នកជន់នៅឯនំស្រីឬក្រុមបានជ្រះថ្លាក៏សាងបញ្ចេរយៈបាត់ទោជាផ្លូវឆែកឆាយហើយគេអត់ទៅផលឲ្យបានដល់អ្នកទាំងឡាយចូលមានចិត្តស្រស់ស្រាយបន្ទន់កាយទទួលយកសັບលោកទាំងអស់នោះដែលបានរួមតរៀងមកដោយបានបរិភោគនៃអាហារទៅរួមបានសັບទាំងអស់នោះណាបានសុខាសុខក្រុមប្រាណអាហារយ៉ាងចំ